សូមគោរពនឹងជម្រាបសួរសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ប៉ិនប្រសព Channel ចា៎ថ្ងៃនេះខ្ញុំមានវីដេអូចេញថ្មីមួយដែលនិយាយអំពីរបៀបធ្វើស៊ុបត្រីជាមួយនឹងផ្សិតចា៎ដើម្បីជំនួយដល់សុខភាពចា៎តើគ្រឿងផ្សំមានអ្វីខ្លះនោះចា៎សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎នេះគឺយើងចាត់ខ្ទឹមក្រហមខ្ទឹមសខ្ញីហើយនឹងខ្ទឹមបារាំងចាយើងចាត់សបកឲ្យហើយមកយើងយកទៅលាងទឹកឲ្យស្អាតចាស្លឹកខ្ទឹមគឺយើងហាន់ឲ្យតូចដាក់នៅលើចានទុកមួយលើសិនចាបន្ទាប់មកទៀតខ្ទឹមសគឺយើងយកមកហាន់វាឲ្យតូចហើយទុកមួយលើដែរបន្ទាប់មកទៀតគឺយើងហាន់ខ្ញីឲ្យតូចខ្ញីនេះគឺយើងយកមួយដុំប្រហែលជាប៉ុនមេដៃគឺយើងហាន់ឲ្យល្អិតទុកមួយលើដែរចាគ្រឿងផ្សំបន្ទាប់មកទៀតនោះគឺខ្ទឹមក្រហមយើងហាន់វាល្អិតមកចាបន្ទាប់មកទៀតគឺយើងហាន់ខ្ទឹមបារាំងយើងហាន់ឲ្យល្អិតដែរចាសម្រាប់បន្លែយើងហាន់រួចហើយនេះគឺត្រីរ៉ស់គឺយើងយកត្រីរ៉ស់នេះយកមកភ្លឺយកតែសាច់ដើម្បីងាយស្រួលក្នុងការញ៉ាំជាដំបូងគឺយើងដាក់ឆ្នាំងឲ្យក្តៅសិនយើងដាក់ប្រេងអូលីវឬក៏ប្រេងឆាធម្មតាក៏បានដែរប្រហែលជាកន្លះស្លាបព្រាបាយបន្ទាប់មកយើងដាក់ខ្ញីនិងខ្ទឹមសចានេះគឺខ្ទឹមសនិងខ្ញីចូលគ្នាតែម្ដងគឺយើងដាក់ជាមួយគ្នាតែម្ដង ច
យើងលីងខ្ទឹមសនិងខ្ញីឲ្យឡើងឈ្ងុយសិនចាបន្ទាប់ពីខ្ទឹមសនិងខ្ញីឡើងឈ្ងុយហើយគឺយើងដាក់ខ្ទឹមក្រហមចាបន្ទាប់មកទៀតគឺយើងដាក់ខ្ទឹមបារាំងចាយើងកូរវាចូលគ្នាទុករហូតដល់វាឡើងឈ្ងុយចាគឺយើងដាក់ទឹកត្រីកន្លះស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេស្ករសម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេនិងស្ករស1ស្លាបព្រាកាហ្វេចាយើងកូរឲ្យសព្វចូលគ្នាចាបន្ទាប់មកទៀតគឺយើងដាក់ផ្សិតចូលចាយើងទុកឲ្យផ្សិតនេះចូលជាតិបានល្អសិនចាបន្ទាប់ពីផ្សិតចូលជាតិបានល្អហើយគឺយើងចាក់ទឹកចូលប្រហែលជា400មីលីលីត្រចាយើងទុកឲ្យពុះជាការស្រេចចានៅពេលដែលពុះល្អហើយគឺយើងដាក់ត្រីចូលបើសិនជាបងប្អូនចូលចិត្តម្រេចយើងអាចថែមម្រេចបន្តិចក៏បានដែរចាយើងទុកវាឲ្យពុះយើងកុំកូរកាលណាយើងកូរគឺវាបែកសាច់ត្រីដូច្នេះយើងដាក់ត្រីចូលហើយគឺយើងមិនបាច់ចាំកូរទេគឺយើងទុកឲ្យវាពុះរួចជាការស្រេចនៅពេលដែលផ្សិតនេះឆ្អិនហើយគឺយើងបិទភ្លើងសិនចាំយើងដាក់ស្លឹកខ្ទឹមចូល
នេះគឺយើងទទួលបានស៊ុបត្រីជាមួយនឹងផ្សិតយ៉ាងឈ្ងុយឆ្ងាញ់ចាបងប្អូនអាចសាកល្បងធ្វើមើលប្រកាសជាឆ្ងាញ់ជាមិនខានចាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណ